អូអានេះរូបថតដែលនៅមានពណ៌ចម្រុះហើយគេដាក់ក្នុងហ្នឹងហើយគេដាក់កូកាចូលរងចាំ20នាទីហើយវាខ្លះជាពណ៌ដែលអតីតកាលពណ៌ក្រហមឥឡូវយើងទៅធ្វើទាំងអស់គ្នា OK យើងមានចានហើយយើងមានរូបថតរូបថតបងខ្ញុំហើយក៏ដល់យកមកដាក់ OK យកមកដាក់យកមកហើយយើងមានកូកាកូឡាយើងនេះមិនមានពណ៌ចម្រុះនៅឡើយទេនៅមានពណ៌ចម្រុះហើយយើងនេះនេះនេះមើលច្បាស់បាទហើយយើងយកវាមកដាក់ចឹងមកហើយយើងយកកូកាកូឡាហ្នឹងយកមកចាក់ណាហើយកូកាកូឡានេះទិញមកដល់2000ហើយខ្ញុំបើធ្វើអត់បានអានឹងបានតែខាត2000ហើយបើធ្វើបានគឺនៅតែខាត2000បានលុយមកពីណាបើធ្វើចឹងឥឡូវហ្នឹងខ្ញុំនឹងយកវាយកចាក់ចាក់ពីលើហ្នឹងហើយរងចាំ20នាទី OK បងប្អូនមើលអូយើងយករូបយើងយកអានេះចាក់ពីលើចឹងមក OK យើងដាក់ចឹងទៅហើយយើងរងចាំ20នាទីហើមមួយចឹងហើយ OK ចាក់តែប៉ុណ្ណឹងបានអានេះទុកផឹកមិនមែនថោកទេ2000សុំលុយម៉ែម្រងដែរ OK ឥឡូវវាបាន20អ៊ីច្រឡំវាបែបនៅផ្ទះ OK ឥឡូវវាបាន20នាទីហើយហើយយើងនឹងធ្វើការដកវាចេញអានេះខ្ញុំកោដុំថ្មបន្ថែមដើម្បីកុំឲ្យវាដែតមកលើចេះតែដែតស្ទុយស្ទុយមកដល់ខ្ញុំដកដុំថ្មចេញយ៉ាហើយភាពក៏ដែតដែតមកលើដែរតែមើលតើវាក្រហមដូចនៅក្នុងអាហ្នឹងអត់តែខ្ញុំមើលឃើញគឺធម្មតាឥឡូវយើងហ្នឹងហើយហើយខ្ញុំនឹងលើកវាចេញមកហើយបងប្អូនជួយរាប់ទាំងអស់គ្នាតោះ1 2 3 Hello guys ញ៉ាំបាយហើយនៅហើយសូមបងប្អូនអរគ្នាជួយចុច Subscribe ផងណាហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូរបស់ខ្ញុំមុនគេណា 2 3ច្រឡំនេះនេះនេះ OK ឃើញទេរូបនៅតែដដែលហើយខ្ញុំអស់កុំការទៀតហើយតែបានផឹកដែរវាអត់ស្ដាយទេហើយតែវាអត់បានសម្រេចទេបើជឿទេវីដេអូមួយនេះគឺអត់បានសម្រេចទេបើក្នុងនោះគេដាក់ទៅរងក្រហមឯងដាក់ទៅស្អីគេនៅអាពណ៌អដែលមើលបងប្អូនមើលតែពណ៌គេនៅតែអដែលក្នុងនោះគេបុចពណ៌ផ្ទៃមេឃអញ្ចឹងវាដូរទៅជាពណ៌ក្រហមដូចគ្នាពណ៌លឿងហ្នឹងដូរទៅជាពណ៌ក្រហមតែនេះគឺអត់អត់យល់ដែរដឹងជាកុហកឬប្រកាសយកអីឯងនេះខំធ្វើតាមបានណា OK bye bye.